នេះឈ្មោលបងប្អូនណាអានេះហ៊ានបទល់ធ្នាក់ហើយអញ្ចឹងសម្រាប់បងប្អូនដែលចង់បានអាថ្មីថ្មីតែសំឡេងវាមិនតាន់បើកខ្លាំងទេបងប្អូនណាដោយសារវានៅខ្ចីតែមិនចាប់ចេញពីធុងធំបានប្រហែលជាកន្លះខែបងប្អូនណាទៅចេញចាប់ចេញពីធុងធំដោយសារនៅក្នុងធុងធំវាវៃពេកវៃគេមកពេកអញ្ចឹងចាប់ចេញចឹងសម្រាប់បងប្អូនដែលចង់បានអាចតាក់ទងបាននេះសំឡេងធំបងប្អូនប្រភេទញាប់អានេះបញាប់មែនតើបងបងវាទៅខាងតានីហើយនឹងខាងសៀមរាបយកទៅគឺបញាប់ហើយវាប្រកែបបវែងហ្នឹងហើយកាលនៅធុងមូលអឺធុងធំក៏វាបវែងដែរបងប្អូនតែឥឡូវយើងចាប់ដាក់ក្នុងធុងមូលហើយវាត្រូវខ្យល់ខ្យល់ត្រជាក់ពេកអញ្ចឹងវាអត់សូវធ្វើដូចនៅកន្លែងចិត្តទេនៅកន្លែងចិត្តវាឃុំស្រួលអញ្ចឹងវាធ្វើល្អហើយតែអានេះវាត្រូវខ្យល់បងប្អូនឡងរួញខ្យល់ដែរណាត្រូវត្រជាក់តែត្រជាក់ប៉ុណ្ណាក៏ដោយក៏នៅតែធ្វើដែរតានេះឈ្មោល100%ហ្នឹងហើយសម្រាប់បងប្អូនដែលចង់បានអាចតាក់ទងបានបាទសូមអរគុណច្រើន។